កសាងព្រះពុទ្ធតំណាងព្រះសម្មាសម្ពុទ្ធជាម្ចាស់ទុកសម្រាប់គោរពបដិបត្តិបូជាញាតិញោមជ្រះថ្លាជាមួយព្រះអង្គដែរជ្រះថ្លាគោរពព្រះអង្គដែរដូចម្ដេចទៅបានគេហៅថាគោរពព្រះសម្មាសម្ពុទ្ធអាចឆ្លើយបានដែរស្រឡាញ់រាប់អានអីទៀតរាប់ប្រណបត្តិហើយមិនទៀតណែក៏ស្រឡាញ់ព្រះអង្គណាគោរពព្រះអង្គណាញាតិញោមដែលឮរឿងវគ្គលិភិក្ខុដែរវគ្គលិភិក្ខុដែលស្រឡាញ់ព្រះចង់ឃើញតែព្រះរហូតស្រឡាញ់ណាស់ដែលឮដែរញាតិញោមអើយអើញាតិញោមវគ្គលិហ្នឹងស្រឡាញ់ព្រះអង្គហើយចង់តែឃើញព្រះអង្គទេពេលព្រះអង្គនិមន្តទៅបិណ្ឌបាតតាមមើលព្រះអង្គហើយទៅកាត់មុខផ្ទះស្រឡាញ់ព្រះអង្គណាដល់ពេលយូរពេកទៅចាំដដែលដដែលងាយបានឃើញមានតែសុំព្រះសម្មាសម្ពុទ្ធដើម្បីបានបួសនៅជាមួយព្រះអង្គបានឃើញព្រះអង្គរាល់ថ្ងៃហ្នឹងឯងឃើញព្រះអង្គរាល់ថ្ងៃក៏ព្រះសម្មាសម្ពុទ្ធព្រះអង្គអនុញ្ញាតវគ្គលិភិក្ខុហ្នឹងបួសទៅបួសហើយស្អីក៏អត់ធ្វើដែរស្រឡាញ់ព្រះពេកគោរពព្រះអង្គពេកអជាយៈថាបរាបតិសង្ឃមហាមេឃមហាដាលវិន័យអភិធម្មប្រសូតខ្ជិលរៀនមើលតែព្រះអសុទ្ធស្រឡាញ់ព្រះអង្គណាគោរពព្រះអង្គណាតែប៉ុណ្ណឹងរាល់ថ្ងៃអញ្ចឹងមើលតែព្រះចេះឃើញទេមើលតែព្រះដល់មើលតែព្រះទៅព្រះអង្គមិនតាន់សំដែងធម៌ប្រោះទេព្រោះឧបនិស្ស័យអត់តាន់ដល់ដល់ឧបនិស្ស័យដល់ព្រះអង្គទ្រង់ហៅវគ្គលិភិក្ខុហ្នឹងមកសួរមនាលវគ្គលិស្រឡាញ់តថាគតទេគោរពតថាគតទេជ្រះថ្លាជាមួយតថាគតទេវគ្គលិតបថាបបិទ្ធព្រះអង្គខ្ញុំព្រះអង្គស្រឡាញ់ព្រះអង្គណាស់គោរពព្រះអង្គណាស់ជ្រះថ្លាជាមួយនឹងព្រះអង្គណាស់ទើបបានខ្ញុំព្រះអង្គនឹងលះបង់ផ្ទះសំបែងដើម្បីចូលសាងពុភ្នោះបួសបាននៅចិត្តព្រះអង្គបានឃើញព្រះអង្គបានគោរពព្រះអង្គ
ព្រះសម្មាសម្ពុទ្ធព្រះអង្គត្រាស់ថាមនាលវគ្គលិទង្វើរបស់អ្នកមិនស្រឡាញ់តថាគតពិតប្រកបទេឃើញទេញោមចាប់ពីពេលនេះទៅចូលអ្នកជិះចេញពីមុខតថាគតអ្នកដែលស្រឡាញ់តថាគតពិតប្រកបមែនចឹងទេញាតិញោមអើយអ្នកព្រៃផ្អេឥឡូវថ្មាចង់និយាយរឿងស្រឡាញ់ព្រះសិនលោកយាយមិញតែស្រឡាញ់ព្រះវគ្គលិស្រឡាញ់ឥឡូវត្រូវព្រះដេញចេញហើយទៅទៅណាទៅទៅបែបនេះមិនមែនស្រឡាញ់តថាគតទេទៅទៅទៅអ្នកស្រឡាញ់តថាគតពិតប្រកបមិនចឹងទេឃើញទេខ្ញុំវគ្គលិតូចចិត្តតើតូចចិត្តដោយគិតថាចិត្តនឹងគំនិតជ្រះថ្លានឹងស្រឡាញ់ព្រះអង្គហើយតែព្រះអង្គបែរទៅជាថាខ្ញុំព្រះអង្គមិនស្រឡាញ់ទៅវិញមិនគោរពទៅវិញចឹងមានប្រយោជន៍អីដើម្បីរស់មានតែស្លាប់ទៅល្អជាងឡើងទៅលើភ្នំមួយក្បែរវត្តទៅដល់លើកំពូលភ្នំហ្នឹងបំរុងនឹងលោតសម្រាប់ខ្លួនតែម្ដងព្រោះចិត្តស្រឡាញ់ព្រះអង្គហើយថាមិនស្រឡាញ់ពេលនោះព្រះសម្មាសម្ពុទ្ធបរមគ្រូព្រះអង្គទ្រង់បាត់អំពីប្រកណ្ឌកត់ដោយរិទ្ធមកបដិស្ថានមុខនឹងព្រះវគ្គលិភិក្ខុហ្នឹងមនាលវគ្គលិតើអ្នកចង់ដឹងទេថាអ្នកដែលស្រឡាញ់តថាគតគោរពតថាគតតើគួរធ្វើខ្លួនដូចម្ដេចវគ្គលិមិនតាន់ស្លាប់ទេតាន់សុគតទេណាបើពិតព្រះអង្គដល់ចម្រើនខ្ញុំព្រះអង្គចង់ដឹងមនាលវគ្គលិអ្នកដែលស្ដាប់ធម៌តថាគតដោយគោរពរៀនធម៌តថាគតដោយគោរពបដិបត្តិធម៌តថាគតដោយគោរពអ្នកនោះគឺជាអ្នកស្រឡាញ់តថាគតពិតប្រកបអើយអ្នកភ័យប្អីប៉ណ្ណឹងកន្លែងប៉ណ្ណឹងត្រូវទេកន្លែងនោះអត់ទេច្រើនទេទេប៉ណ្ណឹងអ្នកស្ដាប់ធម៌តថាគតដោយគោរពអ្នករៀនធម៌តថាគតដោយគោរពអ្នកបដិបត្តិធម៌តថាគតដោយគោរពអ្នកនោះឈ្មោះថាស្រឡាញ់តថាគតហើយមនាលវគ្គលិភិក្ខុតថាគតនៅមានបជនតថាគតមានតែមួយអង្គឯងគត់តែបើតថាគតបរិណពានបាត់ទៅហើយនោះអ្នកនឹងមានតថាគតដល់ទៅ 84,000 ព្រះអង្គឃើញទេខ្ញុំពេលតថាគតនៅធរមានមានតែមួយអង្គគត់ពេលដែលតថាគតបរិណពានតថាគតនឹងមានដល់ទៅ 84,000 ព្រះអង្គចាំជួបតថាគតគឺស្ដាប់ធម៌តថាគតចង់ជួបតថាគតគឺរៀនធម៌តថាគតចង់ជួបតថាគតគឺបដិបត្តិធម៌តថាគតយល់ទេញ៉ែអ្នកយល់ទេ
យល់ណាអ្នកលើកៅអីយល់ណាអញ្ចឹងពាក្យថាស្រឡាញ់ព្រះអង្គហ្នឹងមិនមែនដូចលោកនិយាយថាស្រឡាញ់ព្រះណាស្រឡាញ់អត់ទេមែនទេគឺស្ដាប់ធម៌ដោយគោរពស្ដាប់ធម៌ព្រះអង្គដោយគោរពរៀនធម៌ព្រះអង្គដោយគោរពបដិបត្តិធម៌ព្រះអង្គដោយគោរពនិងស្រឡាញ់ព្រះអង្គហើយបើត្រឹមតែមករូបរបស់ព្រះអង្គមិនតាន់អីចាត់ទុកថាជាអ្នកស្រឡាញ់ពិតប្រាកដទេព្រោះរូបជាសទ្ធានៃការកសាងរបស់ញាតិញោមរូបព្រះអង្គមានអានិសង្ឃយ៉ាងណាយ៉ាងណាញាតិញោមក៏បានធ្លាប់ជ្រាបការកសាងពុទ្ធរូបនឹងតែអ្វីដែលកើតចេញពីបេះដូងពិតប្រាកដរបស់ញាតិញោមគឺការបដិបត្តិធម៌របស់ព្រះអង្គមែនទេញាតិញោមឥឡូវឧទាហរណ៍ញាតិញោមស្រឡាញ់ខ្មែរណាស្រឡាញ់ដែរខ្មែរស្រឡាញ់ណាស់តើអ្នកដែលស្រឡាញ់ខ្មែរគេធ្វើម៉េចអានេះបើយើងស្រឡាញ់ខ្មែរណាអ្នកស្រឡាញ់ខ្មែរគេធ្វើម៉េចឃើញទេខ្ញុំឬនៅលើតែបបោមាត់តែខ្ញុំស្រឡាញ់ខ្មែរណាអាស្រឡាញ់ណាខ្មែរខ្ញុំស្រឡាញ់ខ្មែរស្រឡាញ់ខ្មែរឃើញទេញ៉ែនៅពាក្យស្រឡាញ់ខ្មែរប៉ុណ្ណេះអត់តាន់គ្រប់គ្រាន់ទេมันខុសអីនឹងពាក្យស្រឡាញ់ពុទ្ធដូចគ្នាមែនទេខ្ញុំណាពាក្យថាស្រឡាញ់ខ្មែរតើតែញោមចេះអ្វីដែលខ្មែរមានពាក្យថាស្រឡាញ់ខ្មែរតើតែញោមយល់អ្វីដែលខ្មែរមានពាក្យថាញោមស្រឡាញ់ខ្មែរតើតែញោមចេះប្រវត្តិរបស់ខ្មែរខ្លួនឯងឲ្យច្បាស់ពាក្យថាញោមស្រឡាញ់ខ្មែរតើតែដឹងថាតើពីដើមអតីតបច្ចុប្បន្ននិងអនាគតខ្មែរនៅម្ដុំណាហើយរបស់ណាដែលខ្មែរត្រូវថែរបស់ណាដែលខ្មែរមិនត្រូវថែមែនទេញោមញាណោញាណោមិនត្រូវរឿងលែងម៉ត់ទេអាហ្នឹងគេហៅថាអ្នកស្រឡាញ់ខ្មែរគឺយើងជាបេះដូងខ្មែរខ្លួនឯងណាញាណោបេះដូងខ្មែរខ្លួនឯងបើចង់ស្រឡាញ់ខ្មែរប្រឹងរៀនខ្មែរខ្លួនឯងឲ្យច្បាស់បាទរៀនឲ្យច្បាស់ទាំងភាសាទាំងប្រពៃណីទាំងវប្បធម៌ទាំងវិទ្យាសាស្ត្ររបស់ខ្មែរទាំងភូមិសាស្ត្ររបស់ខ្មែរទាំងនយោបាយរបស់ខ្មែរអាហ្នឹងគេហៅថាខ្មែរស្រឡាញ់ខ្មែរមែនទេញោមហើយតើបើស្រឡាញ់ណាខ្មែរស្រឡាញ់ខ្មែរណាមើលខ្មែរកើតពីត្រឹមណាមកអត់ដឹងទេដឹងតែស្រឡាញ់ខ្មែរណាខ្មែរស្រឡាញ់ណាអាហ្នឹងគិតថាម៉េចចាត់ទុកថាម៉េចហ្នឹងញ៉ែនោះឧទាហរណ៍ព្រះសង្ឃស្រឡាញ់ណាព្រះសង្ឃព្រះអង្គចូលមកបួសមកជ្រះថ្លានឹងព្រះសង្ឃណាជ្រះថ្លានឹងព្រះសាសនាតែខ្ញុំកណាជ្រះថ្លាជ្រះថ្លាលើអីជ្រះថ្លាលើព្រះសង្ឃហេតុអីបានជ្រះថ្លាអត់ដឹងជ្រះថ្លាណាព្រះសង្ឃជិះបួសដើម្បីអីអត់ដឹងតែបួសហើយជ្រះថ្លាណាឃើញទេញ៉ែនោះញ៉ែនោះញ៉ែព្រះអង្គគ្រប់អង្គក៏ចឹងដែរបួសដើម្បីអីបួសដើម្បីជ្រះថ្លាណាជ្រះថ្លាណា
អត់ដឹងអត់ដឹងថាដើម្បីអីប្រឹងដើម្បីអីឃើញទេអញ្ចឹងតើតើយើងយល់ថាដើម្បីអីតើដែលដើម្បីអីបានយើងប្រឹងទៅវាអត់ខុសមិនចាណាញោមសុំសិល5ដើម្បីអីណៅឃើញទេបើដឹងថាសុំសិល5ដើម្បីអីប្រឹងសុំទៅអត់ខុសទេមែនទេញោមចាំបើអត់ដឹងថាសុំសិលដើម្បីអីប្រឹងទៅមិនខុសមែនទេអ្ហែងញោមបើអាខំប្រឹងរក្សាឧបោសថដើម្បីអីអេមិនដឹងទេដើម្បីអត់ដែរល្ងាចដើម្បីអីក៏អត់ដឹងឃើញទេញោមនឹងនៅត្រឹមពាក្យថាមិនដឹងគឺបានន័យថាពេលណាដែលញោមប្រឹងក៏អត់ដឹងដើម្បីអីមែនមែនញោមឥឡូវខំប្រឹងដាំដូងដើម្បីអីណាំងឆ្លើយរួចភ្លាមហ្នឹងណាបាទណាំងអីចេះសុំសិលដើម្បីអីចុះសុំសិលដើម្បីយកបុណ្យហ៎ញោមអញ្ចឹងបានន័យថាញាតិញោមអត់តាន់បានច្បាស់ទេថាសុំសិលដើម្បីអីមែនទេញោមសំឡាញ់ឧបាសិកាវិសាខាមាន4ក្រុមសួររឿងសុំសិលដើម្បីអីចាំស្ដាប់សុំលោកយាយលោកតាព្រៃផ្អេទាំងឡាយអើយស្ដាប់ណាណាយាទញោមគាត់មានពួកម៉ាក់គាត់500នាក់សុទ្ធតែអ្នកសុំឧបោសថឧបោសថ500នាក់មកសុំឧបោសថនៅឲ្យពេញវត្តពពារៀមសិតតែឧបោសថ500អ្នកនឹងនារីនារីពីមុនមាននារីខ្លះខូចប្តីយកមកផ្ញើបាសិកាវិសាខាផ្ញើយូរយូរទៅក៏មានអិរិយាបថនិងចរិតលក្ខណៈនឹងស្តៀងបាសិកាវិសាខាស្វាមីនឹងអបានទៅទៅជាមួយបបាសិកាដ៏ល្អល្អនឹងបានប្រពន្ធឯងនឹងល្អចេញមកចរិតលក្ខណៈសំរម្យសុគតសកុំគួរជាទីស្រឡាញ់ជាងមុនអញ្ចឹងទៅក៏ពេញនិយមឲ្យតែនរណាមានប្រពន្ធខូចគឺយកទៅផ្ញើបាសិកាវិសាខាហើយហើយទៅនៅ3ខែឯនឹងស្អាតភ្លឹងដូចគាត់អញ្ចឹងរក្សាបោសិតរក្សាអីនឹងដូចគ្នាអញ្ចឹងឥឡូវប្រពន្ធខូចនឹងយកទៅផ្ញើណាទេហើយដល់ផ្ញើអាត្មាគ្រោះថ្នាក់ទៀតចូលគេប្រច័ណ្ឌឯងនឹងទៀតបើកាលណាស្ដាប់ធေါ်បើកជួនកាក្ដាររងថ្ងៃប្តីគេប្រច័ណ្ឌដែរហើយគេថាអមេចឥឡូវប្តីលែងសំខាន់ដូចលោកកាក្ដាឲ្យតែចិត្តដេកទាញកាក្ដាមកចិត្តហ៎អមេចឥឡូវហ្នឹងរវាងប្តីនិងរវាងកាក្ដាហ្នឹងមិនឥឡូវហ្នឹងយកមួយណាច្បាស់លាស់ណែគេខឹងរឿងមែនណារឿងពិតណាគេខឹងចឹងណាគេប្រច័ណ្ឌពុនគេហ្នឹងអីតើប្រច័ណ្ឌអីជាមួយមនុស្សខូចចកេះនោះញោមណាមែនទេញោមណាមនុស្សក្រណាទេសោះនោះមែនធ្វើស្អីអញ្ចឹងដល់ពេលពួកម៉ាក់គាត់សរុបទៅ500នាក់គាត់បែកចែកជាក្រុម4ក្រុមបោសិតថ្ងៃមួយថ្ងៃបោសិតថ្ងៃនេះ700 48ហ្នឹងហើយ
ដល់បោសតសមាទានបោសតហើយគាត់សួរ4ក្រុមហ្នឹងមានមួយក្រុមចាស់មួយក្រុមទៀតមានកូនមានប្តីហើយមួយក្រុមទៀតទៅតែមានពេញវ័យកំមែមួយក្រុមទៀតគឺទៅចតើចតុងណាខ្ញុំអញ្ចឹងឧបាសិកាវិសាខាគាត់សួរមើលឧបាសិកាទាំងឡាយសួរឧបាសិកាដែលចាស់ជាងគេតើនាងទាំងឡាយសំសិលឧបោសថនឹងដើម្បីអីនិយាយគាត់រៀបរាប់និយាយខ្ញុំម្ចាស់សំឧបោសថនឹងដើម្បីឲ្យជាតិក្រោយទៅកើតមករូបស្អាតសម្រស់ល្អទៅកើតនៅទេវលោកឋានសួគ៌កុំឲ្យកើតនៅមនុស្សកុំឲ្យរូបអាក្រក់ទៀតណាម៉ែម្ចាស់ខ្ញុំម្ចាស់សំសិលដើម្បីអញ្ចឹងគាត់ថាចឹងចឹងឧបាសិកាវិសាខាគាត់សួរក្រុមទី2មើលក្រុមនាងដែលមានកូនមានប្តីហើយតើសំឧបោសថដើម្បីអីនាងនោះថាបបិទ្ធនាមឯម្ចាស់ខ្ញុំម្ចាស់សំឧបោសថនឹងកុំឲ្យប្តីមានស្រីទៀតកុំឲ្យប្តីខូចពេកមានខ្ញុំម្ចាស់ហើយតែមានស្រីទៀតលួចលាក់អីទៀតសូមឧបោសថនឹងសូមប្រាថ្នាអញ្ចឹងឲ្យបានប្តីស្រឡាញ់ខ្ញុំម្ចាស់នឹងរហូតកុំកែប្រែនឹងនាងក្រុមទី2ដល់នាងក្រុមទី3នាងកំមុំក្រុមនាងកំមុំមើលនាងសូមឧបោសថនឹងចង់បានអីនាងកំមុំនឹងថាបបិទ្ធនាមឯម្ចាស់ខ្ញុំម្ចាស់សំឧបោសថនឹងចង់ឲ្យឆាប់បានប្តីព្រោះនៅកំមុំសំឲ្យឆាប់បានប្តីឲ្យមានប្តីមានគ្រួសារអីនឹងគេឃើញទេសួរ4ក្រុមទី4ក្រុមចុងក្រោយមើលនាងចតុងអ่ะសំឧបោសថនឹងចង់បានអីនាងចតុងនឹងថាបបិទ្ធនាមឯម្ចាស់ខ្ញុំម្ចាស់សូមឧបោសថនឹងដើម្បីឲ្យពេញវ័យទៅស្អាតឥឡូវមិនតាន់ពេញវ័យទេតែពេញកំមុំទៅឲ្យវាស្អាតអ្នកណាមើលក៏ស្រឡាញ់អ្នកណាមើលក៏ស្រឡាញ់ដែរអញ្ចឹងមាន4ជម្រើសអញ្ចឹងទី1សូមឧបោសថឲ្យទៅកើតឋានសួគ៌ទី2សូមឧបោសថដើម្បីកុំឲ្យប្តីមានស្រីទី3សំឧបោសថដើម្បីឲ្យឆាប់បានប្តីទី4សំឧបោសថដើម្បីឲ្យពេញកំមុំស្អាតបាសិកាវិសាខាគាត់អត់អាកាត់ទេឥឡូវនាងទាំងឡាយទៅវត្តពុទ្ធារាមជាមួយខ្ញុំហើយលើកនៅបញ្ហានេះសួរព្រះសម្មាសម្ពុទ្ធជាម្ចាស់ទៅ500អ្នកទៅវត្តយោញាណយោញាណយោមើលអាយ៉ាអាយ៉ាសញ្ញោអាយ៉ានឹងរៀងសតិចបើកភ្លើងមិនឡើខ្មៅសហ៎សសាភ្លើងឯណាធៀបពិតមែនសទេល្មមដល់ណាក៏បើកភ្លើងបាត់ធោះទៅវត្តទៅវត្តពពារាម
ទៅដល់ថ្វាយបង្គំព្រះសម្មាសម្ពុទ្ធជាម្ចាស់ហើយទូលព្រះអង្គផន្តេភគវាបពិតព្រះដ៏មានពុទ្ធិដ៏ចម្រើនខ្ញុំម្ចាស់មានឧបាសិកា500នាក់ចែកទៅជា4ពួកហើយចែកទៅជា4ពួកពួកទី1បានពោលថាសមាទានឧបោសថព្រោះតែចង់ទៅកើតឋានសួគ៌ពួកទី2សមាទានឧបោសថព្រោះតែខ្លាចប្តីមានស្រីពួកទី3សមាទានឧបោសថព្រោះតែចង់បានប្តីពួកទី4សមាទានឧបោសថព្រោះតែឲ្យមានវិញពេញកមុំទៅគេស្រឡាញ់ច្រើនបើពិតព្រះអង្គដ៏ចម្រើនតើអ្នកទាំង4ពួកនេះការចង់បានបែបនេះតើជារឿងត្រឹមត្រូវដែរឬព្រះអង្គឃើញទេខ្ញុំឃើញទេអូនកាត់លើមីក្រូវិញទៅហើយគេទៅមុនហើយមិញទៅបាត់ហើយឃើញទេអូនវិញតោះទៅទៀតព្រះសម្មាសម្ពុទ្ធជាម្ចាស់ព្រះអង្គត្រាស់ថាអញ្ចេះណាព្រះអង្គត្រាស់ថាអញ្ចេះយៈថាតន្តេអ្នកកោបាឡោគាវោបាជេតិកោចរង្គអេវੰងជរិចមាយុចអាយុងបាជេតិបានិណង្គព្រះអង្គត្រាស់ចឹងធរលោកសូត្ររាល់ថ្ងៃធរគង្វាលគោគៀងគោទាំងឡាយដោយអញ្ញាទៅកាន់ទីគោចរប្រើដោយដំបងឬរំពាត់យ៉ាងណាមិញជារាគឺសេចក្តីត្រត្រោមក្រំក្រានិងមច្ចុរាជក៏នឹងប្រកាសចំពោះអ្នកហើយឃើញទេខ្ញុំអើញាតិញោមមិនបានព្រះអង្គទៅត្រាស់គាថានឹងវិញបើគេសួរនេះសោះព្រះអង្គត្រាស់គាថាឯនេះទៅវិញឆ្ងល់ដែរមែនទេខ្ញុំឥឡូវកុំឆ្ងល់អ្នកចតុងចង់ឲ្យឆាប់ពេញកមុំអ្នកពេញកមុំឲ្យឆាប់មានប្តីអ្នកមានប្តីកុំឲ្យប្តីមានស្រីអាអ្នកចាស់ហើយសូមឲ្យស្លាប់ទៅទៅឋានសួគ៌កុំឆ្ងល់គឺបានន័យថាយើងដូចជាគោអញ្ចឹងទាំង4ក្រុមនឹងដូចគោអញ្ចឹងតែដូចគោព្រោះអីព្រោះយើងត្រូវនីកង្វិលគេខ្វិលទៅហើយណែនីកង្វិលគេខ្វិលទៅហើយគេដេញទៅហើយគេវាយផងគេវាយផងដេញយើងទៅកាន់កន្លែងទីគោចោកន្លែងត្រូវទៅគឺកន្លែងងប់គោចោណាកន្លែងងប់គឺកំពុងតែដេញទៅចុះបើដេញទៅអញ្ចឹងហើយនៅប្រាថ្នាចង់បានស្អីទៀតចង់បានអីទៅអញ្ចឹងនៅនេះចង់ឲ្យពេញកមុំទៅស្អាតនោះចង់ឲ្យពេញកមុំទៅឆាប់បានប្តីនោះចង់ឲ្យបានប្តីហើយកុំឲ្យប្តីមានស្រីចុះហេតុអីម្នាក់ម្នាក់មិនគិតពីខ្លួនឯងផងថាខ្លួនឯងត្រូវជារៀននាំទៅកាន់មរណៈហើយញ៉ែអូនជារៀននាំទៅកាន់មរណៈ
ម៉េចក៏ម្នាក់មិននាំគ្នាភ័យបែរទៅជាចង់បានអីច្រើនម៉េចមែនទេយល់ទេអូហើយមនុស្សយើងបើថាឲ្យឈប់ចង់បានអត់ឈប់ទេណាអត់ឈប់ទេតែព្រះអង្គប្រាប់យ៉ាងណាត្រូវជារៀននាំទៅហើយត្រូវដំបងទៀតរាល់ថ្ងៃណាត្រូវដំបងគោតាស៊ីស្មៅក៏វាយអត់ស៊ីស្មៅក៏វាយញោមធ្លាប់ឃ្វាលគោដែរអត់ចាក់អត់ធ្លាប់ឃ្វាលមានចម្លែកអញ្ចឹងបើយើងទៅគោនឹងទៅដើរដើរយឺតក៏ត្រូវដើរលឿនក៏ត្រូវស៊ីសន្ទូងគេក៏ត្រូវទាញសណាប់គេស៊ីក៏ត្រូវអញ្ចឹងញោមរាល់ថ្ងៃត្រូវហើយគេវាយគ្រប់កន្លែងហ្នឹងមែនទេញោមណណាអ្នកវាយណែណណាអ្នកវាយគឺជារៀននឹងគៀងទៅនៅសេចក្តីស្លាប់ជារៀននឹងវាយគ្រប់យ៉ាងវាយចំថ្មិញបាក់អស់ណែទៅហើយវាយហើយវាយត្រូវម្លឹងហើយនៅចង់បានប្តីស្មោះត្រង់នៅចង់ឲ្យកមុំទៅគេស្រឡាញ់ច្រើននៅចង់ឲ្យមានប្តីកុំឲ្យកមានស្រីទៀតនេះមិនមែនចង់បាននេះទេនិយាយតែសម្រាប់មនុស្សស្រីទាំងប្រុសទាំងស្រីហ្នឹងណាញ៉ែនោះថាអ្វីដែលត្រូវនឹកឃើញអ្វីដែលត្រូវដឹងគឺខ្លួនយើងគួរភ្ញាក់ខ្លួនឯងអត់មែនតែចង់បានអីទេគឺគួរភ្ញាក់ខ្លួនឯងហើយអ្វីដែលជាឈ្មោះរបស់សិលគឺពាក្យថាសិលគឺអំពើល្អភ្ញាក់ខ្លួនឯងយកអំពើល្អដាក់ខ្លួននឹងហ្មងអាហ្នឹងនិយាយមួយម៉ាត់ឲ្យខ្លីសិលយល់ទេខ្ញុំហ្នឹងសិលអញ្ចឹងមិនមែនសុំសិលដើម្បីបានហោះទេហើយមិនមែនសុំសិលដើម្បីដោះដូរយកអំពើណាជាប្រយោជន៍ណាទេគឺសុំសិលយកខ្លួនឯងដែលធ្លាប់តែកខ្វក់យកទៅយកអំពើល្អដាក់ខ្លួនអាហ្នឹងគេហៅថាសុំសិលយល់ទេអ្នកព្រៃផ្អេហ្នឹងខ្លួនយើងរាល់ថ្ងៃក៏ខ្វក់ខ្លួនអាត្មាក៏ខ្វក់ខ្លួនព្រះអង្គគ្រប់អង្គក៏ខ្វក់ខ្លួនញោមក៏ខ្វក់នៅពេលដែលពួកអាត្មាមកដាក់យកនៅព្រះត្រៃសារណគមមានសិលពួកអាត្មាតែជាមនុស្សល្អមែនទេញោមកែជាហីណភេទមកដំភេទតែជាមនុស្សល្អព្រោះអីព្រោះយកក៏ខ្វក់ខ្លួនឯងហ្នឹងដើម្បីទាញយកសិលយកមកដាក់ឲ្យវាល្អមែនទេញោមនេះបើអត់មានសិលអត់មានស្បង់ពីពមិនតាន់បុសខូចដែរតែញោមខូចតាលួចដូចម្ទះមែនព្រៃផ្អេនេះខ្វែងនេះសើព្រៃទៅខាងនេះខ្នល200អូត្រលោកណែលួចហ៎មករកអស់មិនបានតែអស់ទេតលងមីអាធ្លៀងធ្លាក់ម្ដងអាតលងឈឿឡើងឃើញលើគោបលួចអាហ៎លួចនិយាយមែនអាលឹកចកាអាលឹកចូលទៅក្រាបក្នុងចកាអាលឹកហ្មងមើលទៀតអាសដងណាហីចអាសដងណាស្វិតដឹងទៀតអាណាក់ទុំអាណាមទុំដឹងទៀតលួចដល់ឆ្អិនណាខ្ញុំបែរយោមែននឹងសិស្សជាការតើអញ្ចឹងមានអីបើយើងអត់លួចទេតើលួច
តឡងតសក់អាលកហើយព្រៃលើព្រៃលើហ្នឹងសបោហើយសាជាការហើយតើកាត់អស់ខ្លះលួចខ្លះហ្នឹងតែដល់យើងយកអាកខ្វក់ខ្លួនឯងនឹងយកមកចូលជាមួយនឹងសិលក្នុងសាសនាមួយនេះគឺធ្វើឲ្យមនុស្សដែលមានកខ្វក់ក្នុងខ្លួនហ្នឹងបាត់បង់ដោយសារមានអំពើល្អគឺសិលមែនទេញោមយល់ទេញោមយល់ទេដូចញាតញោមអញ្ចឹងញោមកំពុងតែកខ្វក់ក្នុងខ្លួនតែញោមត្រូវយកសិល5ឬឧបោសថមកដាក់ដើម្បីជំរះអារឿងកខ្វក់ហ្នឹងចេញមែនទេញោមជំរះកខ្វក់ហ្នឹងចេញដើម្បីកុំឲ្យក្នុងខ្លួនយើងហ្នឹងវាកខ្វក់ទៀតទើបបានព្រមទទួលយកសិលមកដាក់ហ្នឹងណាញោមឲ្យយើងស្អាតកាយឲ្យយើងស្អាតវាចាហើយឲ្យយើងស្អាតចិត្តដោយសារឯងមានសិលហ្នឹងជាគ្រឿងប្រសាទបងញោមស្គាល់សាច់ជូរហ៎សាច់ជូរគេដាក់ដើម្បីអីដាក់ដើម្បីឲ្យទឹកថ្លាបើទឹកហ្នឹងល្អគេយកសាច់ជូរមកដើម្បីអីដើម្បីឲ្យទឹកហ្នឹងអាកកហ្នឹងចុះទៅក្រោមហើយឲ្យសល់ទឹកថ្លាឡើងវិញកាលមុនយើងដូចទឹកពីងដែលអត់ទាន់មានសាច់ជូរយ៉ាងណាញ៉ែនអមហើយទឹកពីងអត់មានសាច់ជូរឃើញវាខាប់ហ៎ខាប់ល្អតែដល់តែខាប់ហ្នឹងបើយើងគិតទឹកពីងដែលអត់ទាន់មានសាច់ជូរហ្នឹងកាលនោះយើងនៅអំពើបាបច្រើនណាមែនទេញោមខ្វាក្តាមខ្យងគួងក្រងហើយក្រងមកសបុកគិតទៅអូសកពឹសអូសកផ្លងមែនទេញោមណាស់ហើយក្តាមស្រឡាញ់តែត្រង់ថាបានវាមកហើយតែមកខ្វោបត្រង់ភ្លឹងអស់ស្រឡាញ់ត្រង់ហ្នឹងកពឹសមកឈឹបមកក៏ផ្លងអូលោតឯងពេញហ្នឹងត្រូវតែភ្លើងបន្តិចត្រូវតែទឹកបន្តិចត្រង់ត្រង់ភ្លឹងណាញោមណាណាញោមណាធ្លាប់ទេធ្លាប់ទេហើយបើអត់ធ្លាប់ក៏មកភូតអាហ្នឹងយើងដឹងណាអាហ្នឹងវាដូចទឹកនៅក្នុងពាងដែលកកអត់មានសាច់ជូរអញ្ចឹងណាញាតិញោមច្រើនណាវល់ច្រើនណាណារឿងរ៉ាវច្រើនណាតម្រុំមកឆ្លងកាត់មកដល់មកអង្គុយស្ដាប់លោកទេសទាំងនៅក្រោមទាំងលើកៅអីនេះឆ្លងកាត់រឿងរ៉ាវច្រើនណារឿងគិតរឿងអាក្រក់រឿងខូចរឿងអំពើបាបយិតពីថាបើអង្គុយមកស្ថិតិនៅពេលដែលយើងអាយុ50 60នេះមិនដឹងជាបាបប្រមាណកជើប្រមាណកឆេទេតើច្រើនណាដូច្នេះយើងខ្លាចយើងនៅកខ្វក់ទៀតខ្លាចយើងអត់ល្អទៅបានយើងជ្រើសរើសសិលនឹងយកមកដាក់ឲ្យដូចជាសាច់ជូរដើម្បីកាត់រងាប់នៅកកហ្នឹងឲ្យវារងចុះទៅក្រោមមែនទេញាតិញោមអាហ្នឹងឥឡូវកាត់ឲ្យរងចុះទៅក្រោមចុះទៅបាត់កុំកកមកវិញអាហ្នឹងទៅអត់បាត់ទេណាតាហ៊ានកកឡើងវិញឡើងមកវិញណាញាតិញោមតែទៅហើយទៅបាត់មួយសាយនៅពេលដែលញោមយកសិលយកមកដាក់ហ្នឹងឃើញទេញោមអ្នកមានសិលគឺសភាព slow និយាយព្រោះអត់ចេះនិយាយដើមគេទេអ្នកមានសិលសភា
សំដីតែកិរិយានៃការធ្វើក៏សភាពរៀបសារហ្នឹងអ្នកមានសិលណានេះនេះអាត្មានិយាយសិលមែនទេណាអាត្មាអត់និយាយអ្នកសុំសិលខ្លែងខ្លាយទេណាព្រោះខ្លះសិលដែរប៉ុន្តែសិលដែរប៉ុណ្ណោះនិយាយតាមគេផុយណាសិលដែរណោមដុំនោះសបោណាដុំនេះអត់ទេសិលដែរប៉ុណ្ណោះអូមិនបានទេមានពិព្រឹកមិញមានកូនម្នាក់ឆាតមកភេកអាត្មាហើយរៀបរាប់ប្រាប់ថាម៉ែកណាស្ដាប់ដូចគុណរាល់ថ្ងៃដូចគុណជា idol គាត់ក៏ថាអញ្ចឹងប៉ុន្តែស្ដាប់ដែរប៉ុន្តែបើនិយាយពីថាខូចគាត់នៅតែខូចត្មងតែស្ដាប់គាត់នៅតែលោឡាគាត់នៅតែខឹងគាត់នៅតែជេរគាត់នៅតែលោឡាឲ្យសិល8បាទអាត្មាថាអ្នកដែលស្ដាប់អាត្មាទេមិនមែនស្ដាប់ឲ្យ slow ទាំងអស់ទេមែនទេយាយហ្នឹងមិនមែន slow ទាំងអស់ទេតែស្ដាប់ហើយពេលខ្លះក៏អាចក្តៅក្រហាយមកអំពីមនុស្សមិនមែនមកអំពីលោកទេទេមែនទេយាយហ្នឹងណាណាយោមណាឥឡូវមើល slow ដោយសារអាត្មាមែនអត់ទេ slow ដោយសារញោមហ្នឹងហ្មងបើបងហើយហើយតើសំសិលតើតើតើពាក្យថាសិលក្រៃសៃតលាត់ថោសិលប្រែតែខ្សែមខ្សានសិវត្តថោសិលប្រែតែស្ងប់ហ្នឹងណាសិរត្តថោសិលក្រៃប្រែតែក្បាលកុសលហើយដល់ពេលស្ងប់ខ្សែមខ្សានតិចតែសុំមានតិចណាអ្នកសុំអត់តិចផងតិចតសិលដែរណាញោមណាតិចតសិលដែរតែដល់មនុស្សអ្នកទៅយកទៅដាក់ហ្នឹងអត់ព្រមតិចផងអត់តិចដូចសិលផងហើយអញ្ចឹងធ្វើម៉េចតិចបានមែនទេញោមអញ្ចឹងឥឡូវចំណានពលញោមចេះបានជ្រាបថាយើងដូចទឹកល្អក្នុងពីងសុំយកសិលហ្នឹងមករងាប់ដើម្បីឲ្យវាកកចុះទៅក្រោមណាញោមណាណាញោមណាហើយរឿងរ៉ាវដែលមិនល្អទុកបានក៏ទុកទៅបោះវាចោលបានក៏បោះទៅកុំរើសយកមកនាំតែឈ្លោះគ្នាទៀតកុំរើសយកមកនាំតែមើងងាយគ្នាទៀតកុំរើសយកមកនាំតែដៀលពូចដៀលសម្បោជេរបតិចហែកគេអាយ៉ាយាយអស់លីណាយកមកស្អីទៀតអានោះមកមែនទេញោមណាំងហើយព្រះអង្គថាម៉េចព្រះអង្គថាគៀងគោកង្វៀលគោដោយអញ្ញាត្រូវតង្វងរហូតបានអត់ភ្ញាក់ខ្លួនឯងម្ចាស់ព្រះណាត្រូវដោយសារចាស់ជរាក្រំគ្រាហើយចាស់ហើយហើយតកាន់ទីគោចោទីគោចោយើងគឺកន្លែងស្លាប់ហើយទៅរហូតរាល់ថ្ងៃដើររហូតទោះបីមួយថ្ងៃញោមដើរបានតែមួយជំហានក៏គង់តែដល់ដែរណាញោមណាមែនទេញោមមួយថ្ងៃញោមដើរបានតែ2ជំហានក៏គង់តែដល់ដែរព្រោះតែមុខរហូតអត់មានថយក្រោយណាតែមុខរហូតឧទាហរណ៍ថាយើងដើរពីនេះទៅខ្នល់លកើមួយថ្ងៃ2ជំហាន3ជំហាន100ឆ្នាំ10ឆ្នាំនៅតែដល់ហើយនៅតែទៅរហូតព្រោះទៅរហូតអញ្ចឹងយើងត្រូវគេដេញរហូតគៀងរហូតយើងទេដែលត្រូវភ្ញាក់ខ្លួនស្វែងរកអំពើល្អចូលមកក្នុងខ្លួនយើង
ណាស់ញោមណាស់ណែនទៅល្អចូលមកក្នុងខ្លួនយើងហើយយើងអត់មានអត់មានទៅចង់យកឈ្នះយកចាញ់អ្នកណាទេកុំចង់យកឈ្នះយកចាញ់អ្នកណាអស់សោះហើយយើងអត់មានចង់ខ្លាចអន់ជាមួយអ្នកណាទាំងអស់ហើយអត់មានចង់ខ្លាចឈ្នះអ្នកណាទាំងអស់គឺជាក្តីសុខរបស់យើងមកបើយើងនៅតែគិតចង់ឈ្នះគិតចង់ចាញ់គិតខ្លាចគេមើលងាយគិតខ្លាចគេដៀលគិតខ្លាចគេរិះគន់ញាតិញោមអត់សុខទេកកនឹងឡើងមកវិញហើយដាក់អូវសាច់ជូរទៅក៏វាអត់ទៅដែរលើឯអ្នកប្រៃប្អេហ្នឹងដាក់ទៅអូវសាច់ជូរទៀតមិនត្រឹមសាច់ជូរទេចាព្រោះឯងម៉ាំ2អាកកនឹងវានៅតែលើកមកទៅដែរតើវានៅតែឡើងមកទៅដែរតែស្អីនៅគិតថាអញអន់នេះញោមបើញោមនៅគិតថាញោមអន់នោះញោមនៅតែអន់រហូតហើយបើញោមគិតថាខ្លាចគេនិយាយដើមនោះគេនឹងនិយាយដើមញោមរហូតហើយបើញោមគិតថាគេនឹងចង់ឈ្នះអញគេនឹងចង់ឈ្នះរហូតហើយបើញោមគិតថាអញធ្វើអីក៏មិនដែលពេញចិត្តនៅតែមិនពេញចិត្តគេរហូតអញ្ចឹងរឿងហ្នឹងគេអត់ត្រូវខ្វល់ទេឈ្នះទៅខ្ញុំសុខចិត្តចាញ់ចប់ឃើញទេយល់ទេល្អទៅខ្ញុំសុខចិត្តមិនល្អចប់និយាយដើមខ្ញុំទៅបើមានដើមនិយាយខ្ញុំអត់មានអីនិយាយទេនិយាយទៅបើអត់ហត់ចិត្តទៅនិយាយទៅមែនទេយល់ទេហើយអ្នកណាដែលសុវ័យចិត្តយើងចិត្តអ្នកណាដែលបបាក់ចិត្តអ្នកដែលនិយាយដើមយើងហើយអត់ឈឺនិយាយដើមយើងតែយើងមិនឈឺអ្នកណាដែលបបាក់ចិត្តមែនទេយកគេនិយាយអីមិនបើគេអត់ឈឺបងគេអត់ខ្វល់គេអត់ឈឺគេអត់ដឹងគេធ្វើតែបងើយឯងខំស្អប់គេចង់មកដេកកុំលក់អាបក់ក៏មិនឡើយសម័យប្រះមានរឿងណាស្មៃនិយាយរឿងមួយរឿងមួយទៀតអា3រឿងអានេះក៏រឿង3អាបរះម្នាក់កាលពីប្រពុតមុនណាស់ហើយប្រពុតកាសបៈជាបរះអ្នកលេងមកដេកនៅផ្លូវចេញទ្វារនគរដល់ទៅពេលមកដេកអាផ្លូវចេញទ្វារនគរលោកសេដ្ឋីម្នាក់លោកចេញពីកលស្ដាច់អាយសាប់ដល់ម៉ោង8ម៉ោង9ហ្នឹងវានៅទទូស្លុបនៅកណាត់នៅអាមុខទ្វារនគរហ្នឹងសិទ្ធិចេញពីកលបរិជាវិញក៏កលន់មាត់ទេអីបរោះនេះមកហ្នឹងហើយមិនតាន់ភ្ញាក់ទៀតសង្ស័យអ្នកដើរយប់ត្មងគេរស់ស៊ីពេញព្រៃហើយណាគេដើរគ្រប់កន្លែងអាឯងហ្នឹងមិនតាន់ភ្ញាក់ហើយថាប៉ុណ្ណឹងអត់មានតែឃើញរឿងអីទាំងអស់គាត់ធ្វើដំណើរទៅទៀតទៅផ្ទះគាត់ទៅសិទ្ធិហ្នឹងញោមអើយបរះនេះលឺបើកដាត់ក្របមុខចេញសិទ្ធិអីឌៀលអញផងអាងឯងអ្នកមានហើយថាយើងសិតតែមនុស្សខ្ជិលថ្មនឹងឲ្យមិនតាន់ងើបចាំមើលសិទ្ធិឯងដឹងគ្នាសិទ្ធិអត់ដឹងទេតែគាត់នេះចង់គំនុំមកតាមសើបសទ្ធីមានអីខ្លះឬតែមានគោតាមកាត់ជើងគោសទ្ធីកាត់ជើងគោ7ដងក៏កាត់ជើងគោ
ហើយចាំមើលទៀតតើសទ្ធីនឹងបើខូចចិត្តអត់ហើយដល់ពេលកាត់ជើងគោសទ្ធីមិនឃើញខូចចិត្តទៅលួចដុតស្រែសទ្ធីអស់7ឡងទៀតដុតស្រូវអាស្រូវពងទុំដុតខ្ទេច7ឡងអត់ខ្វល់ទៀតទៅវាយពីងទឹកផ្ទះសទ្ធីអស់7ឡងទៀតអត់សទ្ធីអត់ខ្វល់ទៀតចុះគាត់ដឹងរឿងអីផងដឹងណែលក់បាយមែនមានដឹងរឿងអីអញ្ចឹងក៏ឆ្ងល់ថាតើធ្វើម៉េចឲ្យសទ្ធីនឹងវខូចចិត្តអវខឹងអីតណាត់តណៃម្ដងទៅសួរសើបសួរក្មួយសទ្ធីថារាល់ថ្ងៃសទ្ធីស្រឡាញ់អីជាងគេក្មួយតាទេខ្ញុំឃើញលោកសទ្ធីដែលស្រឡាញ់ជាងគេព្រះគន្ធកតដែលគាត់បានកសាងថ្វាយព្រះសម្មាសម្ពុទ្ធនៅវត្តគាត់ឆ្លាញ់ណាគាត់គាត់ឆ្លាញ់អញ្ចឹងអាចោនោះក៏ដឹងអញ្ចឹងចាំមើលអញទៅបត់គាត់នឹងចោលទៀតព្រះលោកនិមន្តទៅបិណ្ឌបាត់ចោលនេះដុតខ្ទេចប្រកាន់ទៅគាត់ឆេះប្រកាន់ទៅគាត់គេយកតំណែងនឹងទៅប្រាប់សិទ្ធិលោកសិទ្ធិអើយគាត់លោកសិទ្ធិឆ្លាយព្រះហើយលើឆេះខ្ទេចអើយសិទ្ធិដើមមកស្អប់ឈោសើចហ្មងហើយចោលនោះនឹងដែរចាំមើលបើធ្វើមុខម៉េចចាំមើលអញដុតកត់លោកនឹងចោលសិតមកដល់សិទ្ធិសើហីឯថាកែស្រឡាញ់ខ្លាំងឯងដុតចោលសើដល់សាច់គាត់បែកជាសាច់គាត់និយាយដល់អើយខ្ញុំអាយថាចង់ធ្វើកត់ថ្មីប្រកេនព្រះប៉ុន្តែមិនដឹងបានកន្លែងណាធ្វើឥឡូវបានគេដុតឆេះខ្ញុំអោបានធ្វើថ្មីចោលចង់ប្រេះធំខ្ញុំទៅជាគេអអែនេះញោមញោមអីអានឹងអាស្មាចង់ប្រាប់ញោមគេខឹងយើងយើងអត់ដឹងខឹងតែឯងទៅគេនិយាយដើមយើងយើងមិនឈឺឈឺតែឯងទៅមែនទេញោមនេះទៅដុតកត់ស្មានតែគេឈឺចាប់គេអបានកសាងថ្មីចាប់ផ្ដើមកសាងថ្មីថ្វាយព្រះដល់ថ្ងៃបនឆ្លងចៅនឹងគេត្រៀមទៀតក្បិតគេសៀតចកេះមួយថ្ងៃឆ្លងថ្ងៃសេដ្ឋីនឹងធ្វើបនឆ្លងឡើងប្រកាសប្រកាសជានិយាយដើមអញចៅអ្នកលួចដុតហើយតែនិយាយឡើងចាក់ឯងជប់នឹងមកងប់នឹងមកវេកត់ថ្វាយព្រះគាត់ឡើងនិយាយមុនបីក៏តាអរគុណណាស់បងប្អូនទាំងអស់គ្នាដែលបានអញ្ជើញមកចូលរួមបុណ្យឆ្លងខ្ញុំសូមអរគុណពុកម៉ែបងប្អូនដែលមកទាំងអស់គ្នាហ្នឹងហើយជូនបុណ្យទាំងអស់គ្នាហ្នឹងឲ្យបានបុណ្យច្រើនតែជាពិសេសខ្ញុំអរគុណចៅណាដែលលួចដុតកត់ចាស់ចេញហើយសូមដឹងគុណចៅនឹងហ្មងបើកុំតែបានចៅនឹងបុតកុំឲ្យយើងអត់បានធ្វើបុណ្យធ្វើគាត់ថ្មីថ្វាយព្រះទេសូមជូនបុណ្យដល់ចៅឲ្យបានបុណ្យច្រើនច្រើនបើសិនជាចៅមកចាប់ទៅមកដល់ក្បែរនឹងហ្មងញោមតម្លាក់ក្បတ်ចុះហ្មងលុតទៅគុំជ្រាបខ្ញុំឡើងហើយចៅអីចលោកសេដ្ឋីអីក៏ចិត្តល្អម្លេះម្លឹងឲ្យមិនខឹងទៀតតែលើឲ្យបុណ្យខ្ញុំជាងធំជាងគេញោមមើលក្រោយមកសុំទៅបម្រើផ្ទះសិទ្ធីអីណាប៉ិនសិទ្ធីអត់យកអត់យកហើយ
ថ្ងៃមុនជួបផ្លូវក៏និយាយប៉ុណ្ណឹងណាឯងដុតគូផងដុតស្រែផងចេះតម្រមនៅជាមួយខ្ញុំប៉ះមាត់ប៉ះសំដីមិនល្អដុតទាំងខ្ញុំទៀតចឹងអត់ទេហោសកម្មគ្នាទៅរឿងនេះជាឧបមាលេញ៉ែនំញោមរឿងជាឧបមាសម្រាប់ញោមហើយអាត្មារឿងខ្លះយើងធ្វើអត់បានគេធ្វើបានត្រេកអរគេទៅព្រោះយើងធ្វើអត់បានគ្រួសារខ្លះគេទៅរួចយើងទៅមិនរួចត្រេកអរគេទៅកុំឃើញគ្រួសារគេសុខមានធូរធារឯងឯនេះតាំងតែមិនធូរតាំងធូរមកចំណែនគេងាប់បាដូរម៉ូតូទៀតអូទិញឡានទៀតងាប់ហើយឡានទៀតឡានតាំងធូរងាប់អញកូនគេមកពីពេញគេជិះឡានមួយអាព្រុសងាប់ទៅកូនគេមានឡានតែកូនអញកូនអាយកូនកូនអញចង់ស្ទះហំធូងអត់សុខសុខមកມັນសុខហើយមកឃើញអាកូនចឹងអាគេមានកូនប្រសាគេមានតឡងគេរៀងគួសំទៀតប្រែហំធូងទៀតណាតឡងគេគួសំសុំហើយតឡងគេនោះណាយេណូអីក៏ទៅធម្មតាទេញោមណោះណាញោមណោះលុយណារឿងពាក្យច្នៃនេះគឺថាមិនចេះស្ងប់មិនចេះសុខអញ្ចឹងមានតែរៀនទទួលស្គាល់បើគេល្អជាងយើងសាទរគេទៅតែបើគេទាបជាងយើងអភ័យមេត្តាឮហ៎ញោមអភ័យហើយមេត្តាគេទាបជាងយើងធ្វើម៉េចគាត់ក៏មិនចង់ចឹងដែរប៉ុន្តែជាកម្មរបស់គាត់ហើយទៅបានជួបប្តីអញ្ចឹងកូនអញ្ចឹងអាហ្នឹងអត់មានអីត្រូវតាំងធូងត្រូវមកគិតអីវិបដិសេរីជាមួយពួកគាត់ទេនេះមែនទេញោមអត់មានទេនេះហើយបើយើងនៅតែមិនចឹងទេនៅតែមិនសុខខ្លាចអន់ជាងគេខ្លាចលុយជាងគេខ្លាចគេមើងងាយខ្លាចគេនិយាយដល់ហើយញោមទៅខាត់ដើមគេមកនិយាយមែនទេញោមខាត់គេបានទេខាត់ຫມាត់គេបានទេមើលមានណាតដេຫມាត់អ្នកនិយាយបានបើអ្នកនិយាយគាត់បកកាយនិយាយមកព្រឹកថ្ងៃធ្រោះអត់រឿងនិយាយផងណាហើយតដេຫມាត់គេមិនមែនទេញោមណែមានតែសុបាយចិត្តអូយបានគេនិយាយដើមឯងបែបល្បីហាសង្ស័យឯងអ្នកល្បីរមងអង្គគេនិយាយដើមអាហ្នឹងធូរហ៎មែនទេញោមធូរចិត្តតែសំខាន់ខ្លួនយើងកុំឲ្យខុសតែប៉ុណ្ណឹងខ្លួនយើងត្រូវឈរនៅគុណតម្លៃឲ្យខ្ពស់នៅក្នុងគុណធម៌គឺសេចក្តីល្អដែលខ្លួនឯងត្រូវធ្វើអ្នកណាថាមិនថាចោះតែខ្លួនឯងមិនអែលមិនអាក្រក់ដូចគេនិយាយនោះទេអាហ្នឹងហ្នឹងដែលត្រូវយកសិលយកមកដើម្បីឲ្យលៀនពីខ្លួនក៏ខ្វក់ហើយបើមិនអញ្ចឹងទេក៏ខ្វក់លឹះដើមណាញោមណាខ្វក់សាច់ជូរវាគោហើយវារងហើយកកល្អតែបើទៅបរើបំរះវាវិញវាឡើងមកលឹះដើមអស់សាច់ជូរដាក់ហើយមែនទេញោមដូចគ្នាអញ្ចឹងនេះអាត្មាក្រានចង់បញ្ជាក់ជូនញាតិញោមធរខ្លះដើម្បីឲ្យញោមបានពិចារណាសម្រាប់ខ្លួនឯងកុំសួរថាសំសិលដើម្បីអីចង់ទៅឋានសួគ៌សំសិលដើម្បីអីឈប់ឲ្យប្តីមានស្រីទៀតសំសាលដើម្បីអីឲ្យឆាប់បានប្តីតែយើងអត់យល់ថាអជារៈអយៈថាតន្តេតាគៀងទៅនេះយើងនឹងទៅកាន់ជារាគឺមរណៈ
ត្រូវស្លាប់ទាំងអស់គ្នាត្រូវវិនាសទាំងអស់គ្នាគួរណាស់ស្វែងរកនៅប្រតិបគួរណាស់ស្វែងរកនៅរណាំងសម្រាប់ការពៀបព្រោះយើងនឹងត្រូវកាន់ទីកោចរមែនទេញាតិញោមឥឡូវសរុបមកវិញកុំវែងឆ្ងាយពេកអ្នកដែលស្រឡាញ់តថាគតគឺស្ដាប់ធម៌តថាគតដោយគោរពអ្នកដែលអានសិក្សាធម៌តថាគតដោយគោរពអ្នកបដិបត្តិធម៌តថាគតដោយគោរពអ្នកនោះស្រឡាញ់តថាគតពិតប្រាកដហើយចឹងព្រះពុទ្ធរូបតំណាងព្រះអង្គនៅទីនេះស្រឡាញ់បដិបត្តិគោរពហើយនំតូនដោយកាយវិចារចិត្តជារឿងរបស់ញាតិញោមតែមួយទៀតគឺបដិបត្តិកើតចេញពីផ្លូវចិត្តដែលព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងធម្មានុធម្មបដិបត្តិត្រូវបដិបត្តិខ្លួនយ៉ាងណាឲ្យសមគួរដល់ខ្លួនឯងដែលបានបដិបត្តិហើយយល់ទេញាតិញោមចឹងយើងអាចធ្វើអីបានសាងល្អបានប្រមាណធ្វើអំពើល្អបានប្រមាណញ៉ាំប្រយោជន៍ឲ្យខ្លួនឯងសុខចិត្តប្រមាណញោមធ្វើវាចោះណាស់ញោមណាស់បើទៅមិនរួចព្រះអង្គសិនដូចថ្មប្រាប់ញោមថាបើសិល5រួចសិល5ចុះបើថាសិល5រួចអាច8បាន8ទៅណាតែបើទៅ8មិនរួចទេចុះមក5វិញមកណាហើយបើ5រៀងតឹងវិញដាក់ត្រឹម4ក៏បានអានឹងតថ្លៃឲ្យថោកចឹងណាចោលត្រឹម4មកតត្រឹម4 4មិនរួច3ទៀតតដែលឲ្យទៅបើ3មិនរួច2មិនរួច1មិនរួចនៅសល់តែមួយគត់សច្ចតៈមនុស្សរកថាចូលថែរក្សាចិត្តរបស់ខ្លួនឯងឲ្យល្អតែប៉ុណ្ណឹងទៅរួចតែប៉ុណ្ណឹងប៉ុណ្ណឹងមកមែនទេញាតិញោមណាពុទ្ធចិត្តនេះគឺក៏ទៅរក្សាណាបើមិនរក្សាទេឃ្លីងខ្លួនឃ្លីងខ្លួនបើមិនស្រួលទេចិត្តនេះនឹងរេតវៈកុសលបើមិនរក្សាស្រួលទេចិត្តនេះនឹងរេមរកអំពើបាបអញ្ចឹងតើតែចិត្តនឹងរក្សាឲ្យស្រួលឲ្យល្អគឺអត់មានអីច្រើននេះតែមួយគត់សច្ចតៈមនុស្សរកថាចូលរក្សាចិត្តរបស់ខ្លួនឲ្យល្អលឿនញ៉ែនោមហើយឲ្យចិត្តរបស់ខ្លួនពពេញដោយកុសលនេះឈ្មោះថាការបដិបត្តិដ៏សំគួរដែលខ្លួនឯងអាចធ្វើបានមែនទេញាតិញោមតើព្រះពុទ្ធរូបនៅពីខាងមុខអញ្ចឹងល្អហើយតែការគោរពព្រះអង្គក៏ចេញពីបេះដូងដែរមែនអញ្ចឹងក៏ចេញពីចិត្តដែរមែនអញ្ចឹងមែនអត់ចេញពីចិត្តទេណាគោរពព្រះអង្គតែការចេញពីចិត្តហើយបើមិនគោរពការចេញពីចិត្តថ្វាយង្គមប្រាប់ប៉ះស៊ីម៉ងឡើយហ្នឹងថ្វាយង្គមលោកសង្ឃប៉ះកូនអ្នកស្រុកឡើយហ្នឹងមែនទេញោមចឹងបើការចេញពីចិត្តដែរណាថ្វាយង្គមព្រះដោយពុទ្ធគុណណាធម្មគុណណាសង្ឃគុណណាមិនចឹងឯងញោមធ្លាប់លើដែរអេតេបេសាពកវេអរហង្គនឹងធ្លាប់សូត្រដែរគិតការចេញពីចិត្តដែរមិនមែនការចេញពីរូបទេណាហើយប៉ុន្តែបើបានរូបកសាងចឹងហើយចេញពីរូបផងចេញពីចិត្តផងអាហ្នឹងល្អតែបើអត់បានចេញពីចិត្តទេថ្វាយង្គមព្រះប៉ះស៊ីម៉ង់សិតតែស៊ីម៉ង់ហើយបើថ្វាយង្គមលោកសង្ឃសិស្សកូនអ្នកស្រុកថ្មាយកូនអ្នកស្រុកមែនមកពីប្អិនមកបួសណាសិតតអ្នកស្រុកទាំងអស់មែនទេញ៉ែនោមអញ្ចឹងតើកើតចេញពីផ្លូវចិត្តដែលពពុទ្ធជាម្ចាស់ព្រះអង្គត្រាស់ថាចូលរក្សាចិត្តរបស់ខ្លួនឲ្យល្អចូលរវាំងប្រយ័ត្នចិត្តនេះកុំឲ្យគឺមានគ្រឿងសើមងនៅក្នុងចិត្តឡើយណាញ៉ែនោមណាសូមអនុមោទនាចប់សម្បងដល់ម៉ោងល្មមតាមចាស់ការសំដែងធម្មទេសនាមានការលើសលោះខ្វះខាតយ៉ាងណាសូមអស់លោកសប្បុរសខន្តីអភ័យទោសសូមប្រគេនជូនបុណ្យប្រគុណម្ចាស់ពុទ្ធបរិស័ទ
អស់លោកទាំងអស់បានសុខចម្រើនគ្រប់ព្រះអង្គគ្រប់គ្នាសូមអនុមោទនា